ម្ពុជាស្វីសបង្ហាញឆន្ទៈបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងប្រទេសទាំងពីរកម្ពុជាស្វីសបង្ហាញឆន្ទៈរួមគ្នាក្នុងការបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងប្រទេសទាំងពីរដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការឲ្យកាន់តែទូលំទូលាយនិងស៊ីជម្រៅការបង្ហាញគំនិតប្រៀបដាននេះធ្វើឡើងក្នុងជំនួបពិភាក្សាការងាររវាងលោកប៉ាន់សុសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងលោកស្រី Helen Belaiker Athida រដ្ឋលេខាធិការនៃរដ្ឋលេខាធិការដ្ឋានសម្រាប់កិច្ចការសេដ្ឋកិច្ចនៃសហព័ន្ធស្វីសកាលពីថ្ងៃទី19ខែមករាឆ្នាំ2023នៅទីក្រុង Davos Cluster លោកប៉ាន់សុសាក់បានលើកឡើងថាការផ្លាស់ប្តូរពាណិជ្ជកម្មរវាងប្រទេសទាំងពីរគឺមានការកើនឡើងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំដោយនៅក្នុងឆ្នាំ2020ទំហំពាណិជ្ជកម្មសរុបរវាងប្រទេសកម្ពុជានិងប្រទេសស្វីសមានសរុបចំនួន379លានដុល្លារអាមេរិករីឯនៅក្នុងឆ្នាំ2021ទំហំពាណិជ្ជកម្មសរុបមានចំនួនសរុបប្រមាណជាង974លានដុល្លារអាមេរិកទាក់ទងនឹងការងារនេះផងដែរលោករដ្ឋមន្ត្រីក៏បានពិភាក្សាជាមួយលោកស្រី Helen Belaiker Athida លើការពិនិត្យលទ្ធភាពនៅក្នុងការបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងប្រទេសកម្ពុជានិងប្រទេសស្វីសដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលនិងប្រទេសទាំងពីរឲ្យកាន់តែទូលំទូលាយនិងស៊ីជម្រៅនៅក្នុងជំនួបនោះលោកស្រី Helen Belaiker Athida បានបង្ហាញការស្វាគមន៍លើគំនិតផ្តួចផ្តើមនេះនិងបានបញ្ជាក់ថារដ្ឋាភិបាលស្វីសបាននិងកំពុងគាំទ្រកម្ពុជាក្នុងដំណើរការអន្តរកាលនិងកិច្ចខិតខំប្រឹងប្រែងនានាក្នុងការអភិវឌ្ឍសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាផងដែរជាមួយគ្នានេះដែរភាគីទាំងពីរបានបដិញ្ញាចិត្តបង្កើតទំនាក់ទំនងទ្វេភាគីដែលមានស្រាប់ឲ្យកាន់តែរឹងមាំនិងពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យអធិភាពបន្ថែមទៀតព្រមទាំងកិច្ចសហប្រតិបត្តិការលើឆាកអន្តរជាតិផងដែរសូមជម្រាបថាទំនាក់ទំនងការទូតកម្ពុជាស្វីសត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1963ដែលនាំឲ្យមានទំនាក់ទំនងល្អរហូតមកដល់បច្ចុប្បន្ននេះ